ព្រំដែនខ្មែរវៀតណាមក៏ដូចជាព្រំដែនខ្មែរលាវដែរបានកំណត់ឡើងដោយសារអនុសន្ធិសញ្ញាសេចក្តីសម្រេចក្រិតប្រកាសនិងសារចររបស់អគ្គទេសាភិបាលប្រទេសឥណ្ឌូចិននៅសម័យអាណានិគមកាលពីឆ្នាំ1840និង1842ព្រំដែនខ្មែរវៀតណាមមានប្រវែងទាំងអស់ចំនួន 1846ដែលបានបោះនៅក្នុងកំឡុងឆ្នាំ1868ចាប់តាំងពីចំណុចចុងខាងកើតនៃប្រទេសខ្មែររហូតមកដល់ព្រៃវិន្ទេនៅពេលដែលប្រទេសវៀតណាមត្រូវការប្រទេសកម្ពុជាគឺនៅចន្លោះឆ្នាំ1800ដល់ឆ្នាំ1808គេមានបោះបង្គោលថ្មីចំនួន72នៅលើខ្សែព្រំដែនខ្មែរវៀតណាមប្រវែង200គីឡូម៉ែត្រពីព្រំប្រទល់ខ្មែរលាវវៀតណាមចុះមកក្រោមតើនៅពេលនោះប្រទេសកម្ពុជាមានលទ្ធភាពគ្រប់គ្រាន់សម្រាប់កម្រិតព្រំដែនជាមួយប្រទេសវៀតណាមដែរ
ប្រទេសវៀតណាមទោះអំពីការគោរពទៅតាមកិច្ចព្រមព្រៀងសន្តិភាពដែលបានចុះហត្ថលេខានៅទីក្រុងប៉ារីនាឆ្នាំ1965ដោយជាទៀមទាឲ្យមានការចរចាសាជាថ្មីឡើងវិញអំពីការកំណត់ព្រំដែនដីគោកនិងដែនទឹកជាមួយប្រទេសចិនអាចកម្ពុជាដោយគេបានសម្អាងទៅលើសន្ធិសញ្ញានិងកិច្ចព្រមព្រៀងដែលប្រទេសកម្ពុជានិងវៀតណាមបានចុះជាមួយគ្នាក្នុងកំឡុងពីឆ្នាំ1965ដល់ឆ្នាំ1966នៅឆ្នាំ1968ប៉ុន្តែនៅក្នុងពេលនោះសាធារណរដ្ឋប្រជ
Oh,